ចាជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំកំពុងតែនៅខាងក្រោយផ្ទះចាសួនធូលីបដែលនាងខ្ញុំបានដាំកាលពីខែ10 11ឥឡូវនេះបានរីកហើយបងប្អូនជួយទស្សនាទាំងអស់គ្នាចាស្អាតមែនតើបងប្អូននៅទីនេះគឺផ្កាធូលីបដែលមានស្រទាប់ច្រើនពណ៌លឿងហើយមានក្លិនក្រអូបចាតែបងប្អូនឥឡូវយើងនាំគ្នាទៅកាត់ផ្កាធូលីបចានិយាយទៅផ្កាធូលីបនេះបើសិនជាយើងអត់កាត់ក៏វារុះរោយដែរព្រោះវារីកបានតែ2ទៅ3អាទិត្យណាអញ្ចឹងដល់ពេលដែលវាយើងចង់ទុកគ្រាប់វាយើងត្រូវកាត់ផ្កានឹងចោលទុកមើមវាធំហើយឥឡូវយើងចាប់កាត់ពណ៌លឿងមានក្លិនក្រអូបតែមួយនេះគឺមានក្លិនឈ្ងុយមែនតើហើយខ្ញុំស្រឡាញ់យើងត្រូវកាត់វាយកទៅដាក់តាំងตัวล็อกเลย ចានេះឯងនាងខ្ញុំកាត់បានចៅ5 6តង2 4 7ចា7តងយកទៅតាំងផ្ទះនៅក្រោយផ្ទះមានច្រើនទៀតបងប្អូនចានាងខ្ញុំចង់កាត់ពណ៌សចាបងប្អូននេះគឺជាផ្កាធូលីបដែលយើងបានកាត់អំបញ្ញមិញណា
いいですか？生もんでもあいいです。りがとう。そういうね、あんまりいつまでも咲かせるとあれって言いますよね。ただ私、うちは少しやってんだけど、どうしても最後まで咲かしちゃう。いろんな種類あるね。これで何本あります？すごい。だいたい300。結構ありますね。家でもありますので。あ、本当。あっち側に森山さんが言ってた。そうですね。いくらとっても大丈夫です。オレンジがちょっと変わってるかな。あとこれかわいいね。そうですね。欲張ってかわいい。これかわいい。ចាបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានកាត់ផ្កាធូលីបហើយពីចំការរបស់នាងខ្ញុំហើយមិញអ្នកចិត្តខាងនៅជប៉ុនហ្នឹងគឺពួកគាត់ចង់បានផ្កាដែរចាគាត់ស្រឡាញ់ផ្កាដែរហើយនាងខ្ញុំបានឲ្យពួកគាត់កាត់ខ្លះចាកាត់ឲ្យគាត់ហើយនឹងឲ្យគាត់កាត់ខ្លួនឯងខ្លះពួកគាត់ចង់បានពណ៌ដែលគាត់ចូលចិត្តអញ្ចឹងណាចាអរគុណច្រើនយើងជួបគ្នានៅវីដេអូបន្តទៀតតាជម្រាបលាបាយបាយចាបងប្អូនឥឡូវនេះនាងខ្ញុំនៅខាងក្រោយផ្ទះអញ្ជើញមកទស្សនាផ្កាទូលីបជាមួយគ្នាតែនៅខាងក្រោយនឹងមានផ្កាច្រើនមែនទែនតោះយើងទៅមើលអូមើលណែផ្កាទូលីបច្រើនមែនទែនចាប់ផ្កាច្រើនមែនទែនកំពុងតែរីកឲ្យស្រុកគ្នាតោះ